ឆ្នាំជូតទោសៈពុទ្ធសករាជ 2963 ចលសករាជ 1720 មហាសករាជ 1960 គ្រិស្តសករាជ 2006 ព្រះពុទ្ធសករាជ 2563 នឹងកេណនីឆ្នាំជូតឥឡូវនេះសង្គ្រាមនឹងចូលមកដល់នៅវេលាម៉ោង 20:30 នាទីយប់ថ្ងៃច័ន្ទ6រោចខែចែកត្រូវនឹងថ្ងៃទី13ខែមេសាគ្រិស្តសករាជ 2020ពេលនោះព្រះអាទិត្យចុះចេញពីមិនរសីទៅឋិតនៅឯមេសរសីតាមផ្លូវគោវិថីគឺផ្លូវកណ្ដាលទើបមានទេពធីតាមួយព្រះអង្គជាអគ្គនាយិកាព្រះនាមកូរកៈទេវីជាបត្រីទី2នៃកបិលមហាព្រហ្មគង់នៅចតុមហារាជិកា ត្រង់អំពោពលឹងស្រងែលំអនៅព្រះកាដោយសៀបកាអង្គាបអភេរណៈត្រង់កែមុខដាភក្សាហាត្រង់សោយទេលាំងគឺព្រៃរុក្ខជាតិអាវុធព្រះហស្តដំត្រង់ព្រះខ័នព្រះហស្តឆ្វេងត្រង់យុទ្ធគឺឈើច្រត់គង់ផ្ទុំបើកព្រះនេត្រនៅក្នុងព្យាខ្យៈគឺសត្វខ្លាដំបងជាពាហនៈទើបនាំអស់ទេវបុត្រទេពធីតាទាំង 10,000 កោដហោះទៅកាន់កុហាកែវធម្មលី អ្នកទីក្រុមកៃលាសខេត្តធម្មពៀនជាទីដំកល់ទុកនៅព្រះសិរសាកបិលមហាព្រហ្មដែលដំកល់លើពានមាសនាំមកដង្ហែប្រតិសិនភ្នំព្រះសុមេរុរាជតាមផ្លូវព្រះអាទិត្យចរចំនួន62ទីទើបនាំយកទៅដំកល់ទុកនៅកន្លែងដើមវិញហើយប្រជុំអស់ទេវបុត្រទេពធីតាទាំង 10,000 កោដចូលទៅស្រង់ទឹកអនុត្តមហាស្រះដែលមានទឹកហូរចេញពីបំពង់ថ្មកែវ ដែលជាមាត់កុសុភរិយទាំង 7ត្រជាក់ផ្សេងផ្សានបរិហារតីហើយទើបនាំគ្នាចូលទៅសមាទានសិលដោយក្តីសោមនស្សរីករាយគ្រប់អង្គាក្នុងភិក្ខុវតីសភាសាលាដែលវិសកម្មទេវបុត្រនិមិត្តថ្វាយដើម្បីបន្ទោសបងចោលអភិមង្គលឲ្យជាសិលាហើយចម្រើននូវសិរីសុស្ដីជ័យមង្គលអាយុយឺនយូរដល់ទេវតានិងមនុស្សសត្វទាំងផង តាំងពីឆ្នាំថ្មីនេះចូលមកឲ្យបានធូរស្បើយទូលំទូលាយសុខសាន្តតរៀងទៅចំពោះរំដាប់ទទួលទេវតាឆ្នាំថ្មីតាមទំនៀមទម្លាប់ពីបុរាណតរៀងមកគឺត្រូវមានរៀនទទួលទេវតា1សម្រាប់តាំងគ្រឿងពលីកាផ្សេងៗត្រូវរៀបចំសម្ពុទ្ធស៥រៀបចំបាយ៣៩ថ្នាក់មួយគូបាយ៣៧ថ្នាក់មួយគូបាយ៣៥ថ្នាក់មួយគូបាយ៣៣ថ្នាក់មួយគូបាយ៣៤ថ្នាក់មួយគូបាយ៣៥ថ្នាក់មួយគូបាយ៣៦ថ្នាក់មួយគូបាយ៣៧ថ្នាក់មួយគូ
cá đặt lơ chừng pin mười cú chạy nuốn chạy nằm vào mười cú play chơi đặt mười múc riệp đặt lơ chừng pin chỉ cú đông lai mười cú trong này bay say bầm buồn thân nặng nâng bay say bầm pin thân nặng cứ sầm rạp nơi bẹp bờ rong vịt chùa biển trong này ai bơ chia ria cú vừa trầm bầm thân nặng cho máu còn ở đài trong buồn play chơi sầm rạp bơ chia ria cú riệp cho mọi ban trầm bay múc rư bầm múc chỉ cá bơ sá tại bờ sầm bộ bạn đặt mười múc có rất tại bơ sá.